ក្រោយពីហនុមានចាក់ចេញទៅវិភិសាណៈប្អូនប្រុសរបស់រាវណៈបាននិយាយថាព្រះអង្គសូមគុំនាំសក្តីវិនាសដល់អាណាប្រជានរាស្ត្រនោះឡើយវាពិតជាមានបាបកម្មណាស់ដែលពង្រត់ប្រពន្ធរបស់គេទាន់នៅមានឱកាសសូមប្រគល់នាងទៅឲ្យព្រះរាមវិញហើយអ្វីៗនឹងប្រសើរឡើងជាងមុនជាក់ជាមិនខានរាវណៈផ្ទុះកំហឹងជាខ្លាំងរួចក៏បានពោលថាម៉េចក៏ឯងហ៊ាននិយាយជាមួយយើងបែបនេះយើងមិនយកនាងសីតាឲ្យទៅវាវិញទេបើឯងខ្លាចសង្គ្រាមនោះបានយើងបើផ្លូវឲ្យឯងទៅឯងនឹងខ្លាចទៅជាជនកំសាអស់មួយជីវិតវិភិសាណៈបានតបទៅវិញថាខ្ញុំមិនមែនជាជនកំសាទេប៉ុន្តែខ្ញុំមិនចូលរួមសាងអំពើបាបកម្មបែបនេះឡើយខ្ញុំនឹងចេញពីក្រុងលង្ការាវណៈសួរបែបមើងងាយថាឯងចុះចូលនឹងរាមៈឬវិភិសនៈបានតបថាត្រូវហើយខ្ញុំនឹងរួមដៃជាមួយនឹងព្រះរាមៈប្រសិនបើទ្រង់ទទួលយកខ្ញុំវិភិសនៈបានចាក់ចោលនគរនិងធ្វើដំណើរទៅជំរំព្រះរាមៈពួកស្វាទាំងឡាយបានឃើញក៏ស្រែកឡើងថាមើលចុះនោះមកហើយសត្រូវរបស់យើងលក្ស្មណៈចេញមកមើលពួកគេបានឃើញសត្រូវមកជិតដល់ជំរំរបស់ពួកគេមែនតើគេជានរណាហេតុអ្វីបានជាគេមកទីនេះវិភិសនៈបានមកជួបនឹងលក្ស្មណៈនិងនិយាយថាខ្ញុំឈ្មោះវិភិសនៈជាប្អូនប្រុសបង្កើតរបស់រាវណៈខ្ញុំមកទីនេះខ្ញុំមកសុំរាជានុញ្ញាតពីព្រះរាមៈដើម្បីរួមដៃគ្នាលក្ស្មណៈសួរថាហេតុអ្វីវិភិសនៈតបថាខ្ញុំមិនអាចចូលរួមក្នុងសង្គ្រាមដ៏ស្មោះគ្រោកនេះបានទេហើយជាមូលហេតុដែលខ្ញុំចាក់ចេញពីបងប្រុសនិងមកទីនេះសូមនាំខ្ញុំទៅជួបព្រះរាមៈផងពេលគេបានជួបព្រះរាមៈវិភិសនៈបានប្រណិប័តដល់បាទីទ្រង់ហើយលក្ស្មណៈរៀបរាប់នៅរឿងរ៉ាវទាំងអស់វិភិសនៈនិយាយថាព្រះរាមៈសូមទ្រង់រាជានុញ្ញាតឲ្យទូលបង្គំនៅទីនេះផងទូលបង្គំនឹងនៅតាមបម្រើព្រះអង្គអស់មួយជីវិតព្រះរាមៈបានអោបវិភិសនៈនិងមានបន្ទូលដោយស្នាមញញឹមថាអ្នកមិនមែនជាអ្នកបម្រើទេតែគឺជាមិត្តសម្លាញ់លៀមនោះហនុមានក៏មកដល់ជាមួយនឹងដំណឹងល្អអំពីព្រះនាងសីតាព្រះរាមៈរីករាយក្រៃលែងដែលដឹងថាព្រះនាងសីតាមានសវត្ថិភាពទ្រង់ក៏រៀបចំធ្វើសង្គ្រាមតែម្ដងវងស្វាទាំងអស់សួរថាតើយើងឆ្លងសមុទ្រដោយវិធីណាបើវិធមម្លឹងម្លឹងនោះព្រះរាមៈឆ្លើយប្រាប់ថាបើអញ្ចឹងធ្វើស្ពានឆ្លងតែម្ដងទៅស្វាក៏នាំគ្នាប្រមូលថ្មធំៗដាក់គរក្នុងសមុទ្រយ៉ាងច្រើនពួកគេប្រឹងប្រែងជាច្រើនសប្ដាហ៍ឲ្យនៅទីបំផុតក្រោមការត្រួសត្រាយរបស់វិភិសនៈពួកគេក៏ទទួលបានជោគជ័យក្នុងការសាងសង់ស្ពានឆ្លងសមុទ្រពួកគេរីករាយពេលទទួលបានជោគជ័យពួករក្សៈបានឮសំឡេងអ៊ូអរនៅឆ្នេរលង្កាក៏នាំគ្នារត់ទៅប្រាប់រាវណៈព្រះរាមៈបានសង់ស្ពានឆ្លងសមុទ្រមកលង្ការួចរាល់ហើយព្រះអង្គនឹងយាងមកទីនេះជាមួយនឹងកងទ័ពមកសម្លាប់ពួកយើងហើយរាវណៈបញ្ជាថាត្រៀមប្រយុទ្ធមកគ្រប់បានតាមដាននៅដំណើររឿងរាមាយណៈភាគទី13រួចហើយខ្ញុំមានសំណួរចំនួន5ដើម្បីចោទសួរក៏ដូចជារំលឹកសាច់រឿងផងដែរ1តើវិភិសនៈជានរណាតើគេបានណែនាំរាវណៈយ៉ាងដូចម្ដេច2តើរាវណៈឆ្លើយតបយ៉ាងដូចម្ដេច3តើវិភិសនៈបានប្រាប់អ្វីខ្លះទៅព្រះរាមៈនិងលក្ស្មណៈ4នៅពេលដែលវងស្វាបានឃើញសមុទ្រតើពួកគេនិយាយដូចម្ដេចតើព្រះរាមៈឆ្លើយតបដូចម្ដេច5តើពួកគេសាងសង់ស្ពានដោយវិធីណា